ាក់ខ្ញុំមានការងារធ្វើហើយឡើងប្រាក់ខែប៉ុណ្ណឹងខ្ញុំគិតថាសមរម្យទៅតាមស្ថានភាពជាក់ស្ដែងនេះយើងបានមើលឃើញចឹងព្រោះថ្ងៃខ្ញុំសល់បានផ្ញើរយៈខ្លះទុកចាយខ្លួនឯងខ្លះខ្លះចឹងសរុបប្រាក់ខែទាំងនោះបានប្រហែលជា300ជាងចឹងខ្ញុំសប្បាយចិត្តខ្លាំងដែលបានឡើងប្រាក់ខែ204ប្រាក់ខែកោហើយលុយ200ទៀតបានច្រើនដែរចាវាគួរសមបងសមវាបានច្រើនហើយក៏វាបន្តិចដែរធម្មតាកម្មករបាន206ទៅ207តាមដែលគួរគាត់ខែម៉ោងអីទៅម៉ោង6អីហ្នឹងបើយើងទៀមទាឡើងខុសពីគោលការណ៍គេពេកក៏វាមិនកើតចឹងណាបងយើងត្រូវមើលតាមស្ថានភាពជាក់ស្ដែងថាហើយបើគេឡើងឲ្យយើងបានប៉ុណ្ណឹងហ្នឹងយើងគួរតែទទួលយកដោយការសប្បាយចិត្តពេលដែលរបស់របរអត់សល់ឡើងចឹងទៅយើងអាចឲ្យពួកខ្ញុំនឹងមានលទ្ធភាពក្នុងផ្គត់ផ្គង់ក្រុមគ្រួសារតំណែងនេះអត់សល់ឡើងថ្លៃចឹងទៅគឺលុយនឹងគឺអាចគ្រប់គ្រាន់សម្រាប់ផ្គត់ផ្គង់ឲ្យបងតែខែប៉ុណ្ណឹងខ្ញុំសំណូមពរឲ្យខាងផ្ទះជួលហ្នឹងកំឡាំងថ្លៃហើយអាវ៉ាន់អីហ្នឹងកំឡាំងថ្លៃព្រោះឡើងប្រាក់ខែបាន204ហ្នឹងកំឡាំងថ្លៃទៅខាងផ្ទះជួលខាងអីខ្ញុំខិតខំខាងជំនន់ឲ្យតកែរោងចក្របានចំណេញកណ្ដាច្រៅកណ្ដាកពួរឲ្យតំណែងចាញ់ទៀងទាត់ពេលវេលាដែរចាខ្ញុំសូមអរគុណដល់គាត់ដែលបានដូចថាមើលឃើញពីទុក្ខលំបាករបស់បងប្អូនកម្មករទាំងអស់គ្នាអញ្ចឹងមានតែពាក្យថាអរគុណគាត់ហើយជូនពរគាត់មានសុខភាពល្អ